Đồngគ្នាlời dương bản một cảnh mà sân hãy hơi ngày nay dương nó bẩn to Merian VBA Access dương bẩn to chúng nó đẹp thêm nâng phương cao vòng hai nè nó nghe bật to rồi có chạy lấy nè nghe bật to thì nếu cứ tẹt to từ nâng cao vòng cao class nơi nó Access bật to thì đại sắp là muốn khiêm bàn phương cao vòng hai nó nghe tẹt to từ nâng cao vòng cao class phần tay lẹ là tung rộng bài ní và sân chỉ nào kia mình toàn bàn mưa mê riêng môn tế ai anh nhà từ mưa mê riêng môn sân của bạn đá môn nâng chạm đó và to mê riêng tp chứng cái lý dương có tẹt tô từ nâng class ở tay còn tại nhôm nâng phơi cả vị trí private mà này thà nhôm nâng miền tầm lại chắc không tốt nhôm miền tầm lại nán tầm lại nhôm nâng miền tầm lại bà nhôm nâng phơi cả miền bay đi tận đáy bà miền ID miền name miền series nâng chân ở đáy còn tại khi bắt đầu anh chỉ private nè với ở private chỉ public đi phần tới khi trời cả private là cả tê tầm lại ở kia từ bên từ máu ban được nghề bên này tha và sân chỉ khi mà sai ID này phẩm án khi có từ tua bên này tha về để khi kho hàng xây mua giờ từ private từ khi mình ăn trời cả private ban được nghề tam được lệ là bài nâng nè chứng môn nâng chấp đào phương ca khoảng 2 vị trí sạc nâng ca C nâng ca phần dùa lên tẹt tôn từ nâng ca và cả khả ní sẵn khâm ta nè học nhiệt đa khi nè thầm ok sẵn khâm ta nè ok nâng cho subscribe nâng channel bọc nhóm bà cho một thân hôn lấy dần thì kênh sân Cambodia rồi có channel nào ok official có đồ chịp page của viên này computer lại có nhóm viên page chỉ cho tiết đại sẵn khâm ta nè ok đại bản score page bọc nhóm ok nâng chui subscribe nâng channel bọc nhóm chui like page bọc nhóm rồi có khi ai cho được trong kỳ hạn tổng bộ mùi tiết để mình cho một thải viên it.blogspot.com đó nó khi ai sponsor lệ cả năng chỉ cả donate cả click từ lực nên cho cảm chỉ đạo ok đó ở lỡ dư màu từ lơ tẹt tôn từ nâng cạp xe lệ cả năng tổng bộ bảy mùi tiết ná ai rồi mình đi khoa ní khiêm nâng xôn hồi cả được nha và hồi cả một hai người riêng quê bẩn tích xung phạm đạo kia tẹt tôn từ nâng cạp một cái class này tràn tên sầm rạp học nè bây giờ chia ban chỉ cầm nứt vô từ phơi cả xe xem khi chỉ tràn ok cho họ lấy dương châu từ nông địa tại mình đó họ khiêm xong phơi cả và cả class môi chua muối đại khiêm được nông nước khiêm được phơi cả giá khiêm xong đặt được thằng lơ ní thì đấy nè nếu như ban JP sắp ra môn hai đá và sân kia nè tao nè ở toàn bàn mười million chặt khiêm tế nhà từ 10 million chặt khiêm số bàn và tôi muốn khiêm và các vị trí private nếu khiêm và các viết không cô bằng nó là bây giờ tua tầm lại rồi có sang tầm lại trên nào đại lực muốn cứ khiêm bàn phương ca bằng hai nè ở nè tẹt tôn từ nâng ca và các vị trí public bên này thà public mình dây dạng lấy cứ nè năng có ai private bán nè năng có do ai private tầm lại để khiêm bàn phương ca nó privateនៅកន្លែងណាក៏បានដែរប៉ុន្តែលើនេះយើងអត់ទេយើងប្រើវាជា private អញ្ចឹង private មានន័យថាយើងអាចប្រើប្រាស់បានតែនៅក្នុង class ហ្នឹងទេពីព្រោះយើងប្រកាសវានៅក្នុងហ្នឹងអញ្ចឹងយើងប្រើប្រាស់បានតែនៅក្នុង class ដែលយើងបានប្រកាសនោះទេអញ្ចឹងដើម្បីអាចឲ្យវាប្រើប្រាស់នៅកន្លែងផ្សេងបានឬក៏ទីតាំងផ្សេងបានយើងអាសាញតម្លៃនៅក្នុងតម្លៃ variable របស់យើងប៉ុន្តែយើងអាចយកវាទៅធ្វើការប្រើប្រាស់នៅកន្លែងផ្សេងបានតើគេធ្វើយ៉ាងម៉េចណានេះជាអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់ទៅលើការមេរៀនហ្នឹងអញ្ចឹងខ្ញុំមានប៉ុណ្ណឹងចុះហើយខ្ញុំមាន private មួយទៀតខ្ញុំដាក់ថា name string បាទហើយខ្ញុំមានមួយទៀតខ្ញុំមាន series ចឹងឯងមេរៀនមុនបាទ as integer ចឹងគឺសិតជាតម្លៃដែលយើងអាចប៉ុន្តែអានេះគឺយើងអាចមិនអាចធ្វើការប្រើប្រាស់វាបាននៅក្នុងកន្លែងផ្សេងនេះយើងអាចប្រើប្រាស់បានតែនៅក្នុងហ្នឹងអញ្ចឹងដើម្បីប្រើវាបានខ្ញុំត្រូវតែធ្វើការប្រកាសជា public មួយដដែលប៉ុន្តែយើងត្រូវការប្រកាសជាឈ្មោះថ្មី variable ថ្មីឬក៏គេ property ថ្មីបានសិនថ្មីដែលយើងត្រូវធ្វើការប្រើប្រាស់វាហើយដែលយើងប្រកាសជា public អញ្ចឹងមានន័យថាពេលណាប្រកាសជា public កន្លែងណាក៏យើងអាចធ្វើការប្រើប្រាស់វាបានដែរគឺឲ្យតែនៅក្នុង media access របស់យើងនៅទីតាំង file ជាមួយគ្នាហ្នឹងអូខេអញ្ចឹងខ្ញុំសូមធ្វើការដាក់ចេះមកបាទខ្ញុំសូមធ្វើការ
protein បាទហ្នឹងគេហៅថា protein ណាគេមេរៀនយើងចង់និយាយតាក់ទងការបង្កើត class protein នឹងឯងដោយគ្នាគឺដូចឃើញនៅក្នុង thumbnail អញ្ចឹងហើយខ្ញុំប្រើពាក្យថា get ហើយខ្ញុំដាក់ថាឈ្មោះអ្វីដែលខ្ញុំត្រូវការអញ្ចឹងខ្ញុំប្រើ class ជា protein នេះជានេះណាហើយ as integer អូខេអញ្ចឹងមានន័យថាខ្ញុំចាំឲ្យខ្ញុំអាចប្រើប្រាស់ class នេះនៅកន្លែងណាក៏បានដូចតែគ្នាបានឃើញឥឡូវខ្ញុំត្រឡប់មកវិញអូខេឥឡូវខ្ញុំធ្វើការ cell នេះសិនខ្ញុំ click cell បាទខ្ញុំ search ដាក់ឈ្មោះ class 2ចុះអូខេខ្ញុំដាក់ class 2អូខេហើយខ្ញុំសូមបិទចុះចាំយើងត្រឡប់មកវិញអូខេអានេះមេរៀនចាស់របស់យើងអូខេណាអានេះនឹងអូខេហើយអានេះតាក់ទងមេរៀនមុនច្រើនណាខ្ញុំបាន sell អូខេឥឡូវខ្ញុំធ្វើការ class 2អញ្ចឹងខ្ញុំចូលទៅក្នុងនេះអូខេខ្ញុំធ្វើ code building គេខ្ញុំត្រូវការធ្វើការខហៅវាយកមកប្រើប្រាស់អញ្ចឹងណាបាទមេរៀនមុនគឺខ្ញុំបានធ្វើការបង្ហាញដែរអញ្ចឹងខ្ញុំដាក់ថា new customer នៅមុនណាខ្ញុំទៅនឹងដាក់ថា customer 1ណាបាទ customer 1ស្មើនឹង new class អញ្ចឹងយើងខហៅ class 2មកប្រើអូខេបើថាអ្វីដែលមាននៅក្នុង class 2នោះអាចធ្វើការប្រើប្រាស់បន្ទោសកន្លែងនេះមិនស្មើទេ as new class 2ណា class 2អូខេ class 2អញ្ចឹងមានថាដល់គ្នាឥឡូវយើងបានមកកាន់ម៉ាស៊ីនហើយថ្ងៃនេះយើងនឹងបន្តមេរៀន VBA Access យើងបន្តចំណុចដែលខ្ញុំនឹងធ្វើការបង្ហាញអ្នកនរគ្នាបន្តឬក៏ចែករំលែកអ្នកនរគ្នាបន្តទៀតនឹងគឺតាក់ទងទៅនឹងការបង្កើត class នៅក្នុង Access បន្តទៀតដែលសប្តាហ៍មុនខ្ញុំបានធ្វើការបង្ហាញដល់គ្នាតាក់ទងទៅនឹងការបង្កើត class ប៉ុន្តែលក្ខណៈទម្រង់បែបនេះបើសិនជាអ្នកគ្នាមិនទាន់បានមើលមេរៀនមុនទេអាចអនុញ្ញាតទៅមើលមេរៀនមុនសិនក៏បានដែរមុននឹងចាប់ដើមបន្តមេរៀនទី2អញ្ចឹងថ្ងៃនេះយើងក៏តាក់ទងទៅនឹង class ដដែលក៏តែខ្ញុំនឹងធ្វើការប្រកាសវាជា private មានន័យថាខ្ញុំនឹងមានតម្លៃអញ្ចឹងសំទោសខ្ញុំមានតម្លៃណាតម្លៃខ្ញុំនឹងមានតម្លៃបាទខ្ញុំនឹងធ្វើការប្រកាសមាន3នេះដដែលបាទមាន ID មាន name មាន series នឹងចឹងដដែលគ្រាន់តែខ្ញុំបដូរនេះជា private ណាវាអត់ប្រើប្រាស់ជា public ទេប៉ុន្តែខ្ញុំត្រូវការប្រើប្រាស់ការផ្ទេរតម្លៃឲ្យគ្នាទៅវិញទៅមកបានដូចគ្នាមានន័យថាបើសិនជាខ្ញុំអាសាញ ID នេះប្រមាណខ្ញុំក៏ទទួលបានន័យថាពេលដែលខ្ញុំខហៅស្អីមួយយកទៅប្រើប្រាស់គឺខ្ញុំនឹងអាចធ្វើការប្រើប្រាស់បានដូចគ្នាតាមរយៈលក្ខណៈបែបហ្នឹងណាអញ្ចឹងមុននឹងចាប់ដើមធ្វើការបង្ហាញពីវិធីសាស្ត្រក្នុងការសរសេរនិងការបញ្យល់តាក់ទងទៅនឹងការបង្កើត class នេះសង្ឃឹមថាអ្នកនរគ្នាដែលជាអ្នកថ្មីអូខេសង្ឃឹមថាអ្នកនរគ្នានឹងចុច subscribe នៅ channel របស់ខ្ញុំបានឈ្មោះ Cambodia ឬក៏ channel Naroke 8 Official ក៏ដូចជា page បង្រៀនផ្នែក computer ឥឡូវក៏ខ្ញុំមាន page ជាច្រើនទៀតដែលសង្ឃឹមថាអ្នកនរគ្នាដែលបានស្គាល់ page របស់ខ្ញុំគេនឹងជួយ subscribe នៅ channel របស់ខ្ញុំជួយ like page របស់ខ្ញុំឬក៏គ្នាអាចចូលទៅក្នុងគេហទំព័រមួយទៀតដែលមានឈ្មោះថា rienit.blogspot.com ដែលអ្នកគ្នាអាច sponsor លក្ខណៈជាការ donate ការคลิกទៅលើពាណិជ្ជកម្មជាដើមអូខេតោះឥឡូវយើងមកទៅលើតាក់ទងទៅនឹងការសរសេរលក្ខណៈទម្រង់បែបនេះមួយទៀតណាហើយឬមេរៀនខ្លះនេះខ្ញុំនឹងសូមធ្វើការអនុញ្ញាតvàធ្វើការបង្ហាញវារៀងវែងបន្តិចសម្រាប់អ្នកនរគ្នាតាក់ទងទៅនឹងការបង្កើតខ្លះនេះច្រើនបន្តិចសម្រាប់អ្នកគ្នាដើម្បីឲ្យជាបានជាគំនិតយកទៅធ្វើការសរសេរផ្សេងទៀតជាច្រើនអូខេតោះឥឡូវយើងចូលទៅក្នុង create តែម្ដងហើយខ្ញុំសូមធ្វើការបង្កើត class មួយដែលខ្ញុំនៅក្នុងនោះខ្ញុំនឹងធ្វើការយ៉ាងខ្ញុំសូមដាក់នៅខាងលើនេះអូខេហើយណានេះខ្ញុំបាននិយាយពីសប្តាហ៍មុនហើយដែរបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បានមើលមេរៀនចាស់ខ្ញុំទេអាចទៅមើលមេរៀនចាស់ខ្ញុំបានបន្ទាប់មកខ្ញុំប្រកាសវាជា private នេះខ្ញុំប្រកាសវាក្នុងគោលបំណងដើម្បីទទួលតម្លៃឬក៏អាសាញតម្លៃជាដើមដែលលើមុនគឺខ្ញុំបានធ្វើការបង្ហាញអ្នកនរគ្នាតាក់ទងទៅនឹងការប្រកាសជា public មានន័យថា public មាននិយាយយ៉ាងខ្លីគឺអ្នកណាក៏អាចប្រើប្រាស់វាបានអ្នកណាក៏យកអាចប្រើប្រាស់តម្លៃដែលខ្ញុំបានធ្វើការនោះ
ប្រើប្រាស់នៅកន្លែងណាក៏បានដែរប៉ុន្តែលើនេះយើងអត់ទេយើងប្រើវាជា private អញ្ចឹង private មានន័យថាយើងអាចប្រើប្រាស់បានតែនៅក្នុង class ហ្នឹងទេពីព្រោះយើងប្រកាសវានៅក្នុងហ្នឹងអញ្ចឹងយើងប្រើប្រាស់បានតែនៅក្នុង class ដែលយើងបានប្រកាសនោះទេអញ្ចឹងដើម្បីអាចឲ្យវាប្រើប្រាស់នៅកន្លែងផ្សេងបានឬក៏ទីតាំងផ្សេងបានយើងអាសាញតម្លៃនៅក្នុងតម្លៃ variable របស់យើងប៉ុន្តែយើងអាចយកវាទៅធ្វើការប្រើប្រាស់នៅកន្លែងផ្សេងបានតើគេធ្វើយ៉ាងម៉េចណានេះជាអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់ទៅលើការមេរៀនហ្នឹងអញ្ចឹងខ្ញុំមានប៉ុណ្ណឹងចុះហើយខ្ញុំមាន private មួយទៀតខ្ញុំដាក់ថា name string បាទហើយខ្ញុំមានមួយទៀតខ្ញុំមាន series ចឹងឯងមេរៀនមុនបាទ as integer ចឹងគឺសិតជាតម្លៃដែលយើងអាចប៉ុន្តែអានេះគឺយើងមិនអាចធ្វើការប្រើប្រាស់វាបាននៅក្នុងកន្លែងផ្សេងនេះយើងអាចប្រើប្រាស់បានតែនៅក្នុងហ្នឹងអញ្ចឹងដើម្បីប្រើវាបានខ្ញុំត្រូវតែធ្វើការប្រកាសជា public មួយដដែលប៉ុន្តែយើងត្រូវការប្រកាសជាឈ្មោះថ្មី variable ថ្មីឬក៏គេ property ថ្មី function ថ្មីដែលយើងត្រូវធ្វើការប្រើប្រាស់វាហើយដែលយើងប្រកាសជា public អញ្ចឹងមានន័យថាពេលណាប្រកាសជា public កន្លែងហ្នឹងក៏យើងអាចធ្វើការប្រើប្រាស់វាបានដែរគឺឲ្យតែនៅក្នុង media access របស់យើងនៅទីតាំង file ជាមួយគ្នាហ្នឹងអូខេអញ្ចឹងខ្ញុំសូមធ្វើការដាក់ចេះមកបាទខ្ញុំសូមធ្វើការproperty បាទហ្នឹងគេហៅថា property ណាអូខេមេរៀនយើងចង់និយាយតាក់ទងការបង្កើត class property នឹងឯងដោយដល់គ្នាគឺដូចគឺនៅក្នុងខាងដែរអញ្ចឹងហើយខ្ញុំប្រើពាក្យថា get ហើយខ្ញុំដាក់ថាឈ្មោះអ្វីដែលខ្ញុំត្រូវការអញ្ចឹងខ្ញុំប្រើ class ជា property នេះជានេះណាហើយ as integer អូខេអញ្ចឹងមានន័យថាខ្ញុំចាំឲ្យខ្ញុំអាចប្រើប្រាស់ class នេះនៅកន្លែងណាក៏បានដូចដល់គ្នាបានឃើញឥឡូវខ្ញុំត្រឡប់មកវិញអូខេឥឡូវខ្ញុំធ្វើការ cell នេះសិនខ្ញុំភ្លេច cell បាទខ្ញុំ search ដាក់ឈ្មោះ class 2ចុះអូខេខ្ញុំដាក់ class 2អូខេហើយខ្ញុំសូមបិទចុះចាំយើងត្រឡប់មកវិញអូខេអានេះមេរៀនចាស់របស់យើងអូខេណាអានេះនឹងអូខេហើយអានេះតាក់ទងមេរៀនមុនច្រើនណាខ្ញុំបាន cell អូខេឥឡូវខ្ញុំធ្វើការ class 2អញ្ចឹងខ្ញុំចូលទៅក្នុងនេះអូខេខ្ញុំធ្វើ code building គេខ្ញុំត្រូវការធ្វើការខលហៅវាយកមកប្រើប្រាស់អញ្ចឹងណាបាទមេរៀនមុនគឺខ្ញុំបានធ្វើការបង្ហាញនៅខ្ញុំដាក់ថា new customer នៅមុនណាខ្ញុំទៅនឹងដាក់ថា customer 1ណាបាទ customer 1ស្មើនឹង new class អញ្ចឹងយើងខលហៅ class 2មកប្រើអូខេបើថាអ្វីដែលមាននៅក្នុង class 2នោះអាចធ្វើការប្រើប្រាស់ទោះកន្លែងនេះមិនស្មើទេ as new class 2ណា class 2អូខេ class 2ចាំមើលថាខ្ញុំអាចធ្វើការប្រើប្រាស់ class 2បានហើយតាមរយៈ customer 1ដែលខ្ញុំបានធ្វើការបង្កើតអូខេអញ្ចឹងខ្ញុំអាចប្រើប្រាស់វាបានប៉ុន្តែគឺនេះអ្នកនរពេលចុចទៅគឺខ្ញុំមានតែប្រើប្រាស់ ID បានទេពីព្រោះខ្ញុំបានប្រកាស SID នេះជា property ជា public អញ្ចឹងទើបខ្ញុំអាចប្រើប្រាស់វាបានក៏ប៉ុន្តែអ្វីដែលខ្ញុំនៅខាងលើដូចជា private ID private name គឺ series គឺខ្ញុំមិនអាចធ្វើការប្រើប្រាស់វាបានទេអញ្ចឹងធ្វើម៉េចដើម្បីអាចប្រើប្រាស់វាបានអាសាញតម្លៃឲ្យគ្នាទៅវិញទៅមកមកគេធ្វើយ៉ាងម៉េចដល់ទៅតាមដល់បន្តទៀតអញ្ចឹងខ្ញុំត្រឡប់មកត្រង់កន្លែងខ្លះយើងវិញអូខេខ្លះយើងវិញសេបន្តអញ្ចឹងកន្លែងនេះខ្ញុំត្រូវធ្វើការយកឈ្មោះ ID របស់យើងបាទ ID យើងទៅកាត់នៅខាងលើស្មើនឹងតម្លៃដែលយើងបានធ្វើការ assign ទោះបីជាយើង assign ប៉ុណ្នេះក៏ដោយក៏ SID របស់យើងនេះក៏នៅតែមិនអាចប្រើប្រាស់តម្លៃមួយដែលយើងបាន assign ទៅឲ្យអានេះបានដែរយើង assign យើងយក ID មកទៅសេបែបនេះ assign តម្លៃឲ្យទៅកន្លែងនេះក៏យើងមានន័យថា ID នេះគឺបានទទួលតម្លៃមួយក៏ប៉ុន្តែតម្លៃមួយនេះគឺយកចង់និយាយថាវាមិនអាចយកប្រើប្រាស់នៅក្នុង form ផ្សេងឬក៏ទីតាំងផ្សេងបានទេដោយសារតែយើងអត់ទាន់បានសរសេរទទួលតម្លៃអញ្ចឹងគឺយើងអត់ទាន់ប្រើប្រាស់តម្លៃនេះបានទេទោះបីជាយើងបានសរសេរវានៅក្នុងSID ក៏ដោយដែល SID ប្រើនៅកន្លែងណាក៏បានដោយសារយើងប្រើវាជា public property នេះរួចរាល់ get នេះហើយអញ្ចឹងមានន័យថាកន្លែងណាក៏យើងប្រើបានក៏ប៉ុន្តែតម្លៃដែលមាននៅក្នុងហ្នឹងគឺយើងអាចមិនទាន់
ធ្វើការប្រើប្រាស់វាបានទេយើងនៅតែជាបញ្ហាអញ្ចឹងយើងអាចសាកតេស្តវាត្រឡប់មកយើងតេស្តវាវិញអូខេខ្ញុំអាចធ្វើការតេស្តនៅគ្នាមើលខ្ញុំអាចសរសេរពាក្យថាmessage customer 1 customer បាទ customer 1 dot ជំទោស dot នេះ sid អញ្ចឹងកន្លែងនេះក៏យើងនៅតែមិនអាចធ្វើការប្រើប្រាស់វាបានដដែលពេលដែលយើង run អូខេខ្ញុំសូមធ្វើការ design design ហើយយ៉ាបាទខ្ញុំធ្វើការ close វាចោលសិនទៅ save to all save បាទខ្ញុំបើកវាទៅជា open អូខេខ្ញុំចុចទៅគឺវានៅតែមិនអាចតម្លៃបានវានៅឃើញតែតម្លៃនោះ0ដដែលទោះបីជាយើងបានធ្វើការ assign តម្លៃនោះមិញនៅក្នុង class 2យើង assign ID បានលេខ1ក៏ដោយក៏វាមិនអាចដែរអញ្ចឹងធ្វើមិនដើម្បីបានអាហ្នឹងគឺយើងគ្រាន់តែយកឈ្មោះថ្មីរបស់យើង SID ទៅបាទSID របស់យើងស្មើនឹង ID ដែលយើងបានធ្វើការអានមិញនេះគឺប៉ុណ្នេះគឺយើងមានថា ID មានប្រមាណគឺវានឹងធ្វើការ assign ID នេះទៅឲ្យ SID អញ្ចឹងពេលដែលយើងធ្វើការ output នៅត្រង់កន្លែងនេះគឺវានឹងបានធ្វើការទទួលតម្លៃនឹងបានដែរខ្ញុំសូមធ្វើការចុចឲ្យអ្នកគ្នាមើលហើយចូល design អញ្ចឹងការផ្ទេរតម្លៃបើសិនជាយើងអត់ចង់ប្រើជា public ចង់ប្រកាសវាជា property ណាវិធីសាស្ត្រក្នុងការផ្ទេរតម្លៃអ្នកគ្នាអាចមើលរបៀបគេទៅផ្សេងឲ្យច្បាស់ណាតកតងទៅនឹងនេះគឺយើងបានទទួលតម្លៃដែលយើងបានធ្វើការ assign ឈ្មោះក្តីណាបើសិនជាឈ្មោះក្តីឈ្មោះអីក្តីយើងអាចធ្វើដូចគ្នាណាយើងចូលក្នុង class 2សរសេរតកតងទៅនឹងឈ្មោះក៏បានយើងធ្វើដូចគ្នាមកអូខេយើងអាចសរសេរបានដូចគ្នាឬក៏បាទអ្នកគ្នាអាចសរសេរប្រាក់ខែអីក៏បានគ្នាមកគ្នាបាទខ្ញុំសូមធ្វើការប្រកាសមួយទៀតមកអូខេ protein get គេSS series ចឹងបាទខ្ញុំដាក់ឈ្មោះវាបាទ